ខ្ញុំសូមឲ្យយើងទាំងអស់គ្នាធ្វើការសម្រេចចិត្តទៅលើកិច្ចការទី1របស់យើងគេដាក់ថា it really you ចម្លើយមាន have, haves និង do have តែបងប្អូនគិតថាមួយណាជាចម្លើយត្រឹមត្រូវរបស់វាគេយើងគិតថា B ជាចម្លើយត្រឹមត្រូវឥឡូវខ្ញុំសូមឲ្យគ្នាយើងជួយបកស្រាយបាទបកបកស្រាយទៅទៅកាន់គ្នាយើងតិចថាហេតុអីបានជាបងប្អូនជ្រើសរើសរកចម្លើយ B យកចម្លើយ B ជាចម្លើយត្រឹមត្រូវក៏ពិតខ្ញុំតែងតែនិយាយប្រាប់ទៅពួកយើងទាំងអស់គ្នាថា មុនធ្វើការជ្រើសរើសយកចម្លើយមួយមុនសម្រេចចិត្តថាយកចម្លើយមួយដែលត្រឹមត្រូវដំបូងឡើយយើងត្រូវមើលទៅលើអីមុនគេហើយត្រូវស្គាល់អីមុនគេលើពាក្យឥឡូវយើងយល់ពាក្យអានឹងមួយដែរហើយមួយទៀតសំខាន់មួយទៀតតោះការពិតមើលពាក្យនេះមើលដើម្បីឲ្យយើងយល់ថា clear ប្រយោគហ្នឹងគេនិយាយពីអីណោះបន្ទាប់ពីហ្នឹងទៅត្រូវស្គាល់អីទៀតត្រូវស្គាល់ប្រធានបាទប្រធានដែលមាននៅក្នុងប្រយោគបាទប្រធានដែលមាននៅក្នុងប្រយោគអឺឥឡូវយើងមើលប្រធានរបស់វាអីគេបាទនេះជាប្រធានរបស់វាហើយចុះអានេះស្អីគេអឺហ្នឹងនឹង really ឯងប៉ុន្តែវាជាស្អីគេយើងដឹងថា really វាជា adverb ហើយយើងត្រូវគិតខ្លួនឯងថាអីចុះបើ adverb វាមានតួនាទីធ្វើអីតួនាទីបំពេញន័យឲ្យ verb បាទគិតប៉ុណ្ណឹងណា adverb មានតួនាទីបំពេញន័យឲ្យ verb ហើយចុះពាក្យដែលត្រូវយកមកបំពេញនៅចន្លោះនេះជាអីគេពាក្យនេះសុទ្ធតែជា verb ហើយអានេះជា verb ទូលមួយអានេះក៏ជា verb ទូលដែរប៉ុន្តែគេថែម s អានេះវាជាមាន verb ពីរដាក់ផ្សំគ្នាមាន do ផងមាន have ផងហើយសួរតែវេយ្យាករណ៍របស់យើងគេប្រើអញ្ចឹងឬក៏យ៉ាងម៉េចឥឡូវគ្រូសួរសិនអញ្ចឹងដើម្បីជ្រើសរើសចម្លើយដែលត្រឹមត្រូវត្រូវស្គាល់សព្វនាមហើយហើយសព្វនាមនឹងអីគេជា third person singular ទៀតណាមិនជាលំហាត់ថ្មីទេណាបងប្អូនយើងបាទជាលំហាត់ចាស់ទេអញ្ចឹងណាបាទអញ្ចឹងដោយសារតែ it នេះវាជា third person singular កិរិយាសព្ទឥឡូវលោកគ្រូរំលឹកចេះវិញរំលឹកថា third person សព្វនាមដែលជា third person singular មានប៉ុន្មានបាទមាន3អា3ហ្នឹងនៅពេលដែលប្រើមួយកិរិយាសព្ទគេត្រូវការលក្ខខណ្ឌអីខ្លះកិរិយាសព្ទហ្នឹងត្រូវមិនខ្លះអឺអឺថែមអីគេអឺចាំណាអញ្ចឹងយើងមើលលំហាត់របស់យើងសព្វនាមចូលក្នុងអាចំណោមសព្វនាមទាំង3ហ្នឹងអត់មិនអញ្ចឹងណោះអញ្ចឹងកិរិយាសព្ទរបស់យើងត្រូវមិនអើទៅថែមអីជួយចម្លើយដែលត្រឹមត្រូវ B ហ្នឹងមកអញ្ចឹងឯងនឹង B នឹងឯងជាចម្លើយណាឥឡូវមកខាងក្រោមទៀត OK មិញបើយើងយើងដល់គ្នាស្គាល់សព្វនាមសព្វនាម third person singular មាន3ចុះនៅសល់4ទៀតគេប្រើមិនព្រោះយើងដឹងថាសព្វនាមនៅក្នុងភាសាអង់គ្លេសទាំងអស់វាមាន7មិនអញ្ចឹងណោះអឺមាន7ហើយ7អា3នោះវាមានលក្ខខណ្ឌដូចយើងរៀបរាប់អញ្ចឹងមាន s យើងទៅកិរិយាសព្ទត្រូវថែម s ត្រូវថែម es ថែម ies បាទ chain y ថែម ies អីចឹងជាដើមណាឲ្យចូលអា4ផ្សេងទៀតបាទកិរិយាសព្ទទាំងឡាយដែលប្រើមួយវាគេត្រូវការ s es ies អីទៀតអត់អត់ទេឥឡូវយើងមើលលំហាត់ទី2របស់យើង They eat very well បាទអាណាជាសព្វនាមពេលហ្នឹងអាណាជាសព្វនាម OK អញ្ចឹងអានេះជាកម្មកម្មបត្តិអញ្ចឹងយើងគ្រាន់តែឃើញសព្វនាមឥឡូវបងអូនមិនគិតអីច្រើនទេគិតតែសព្វនាមរបស់យើងអឺបើសិនឥឡូវគ្រូនិយាយពី C ទៅមុនណា can know, can knows មាន S អាចទៅរួចទេបងយើងទាំងអស់គ្នាធ្លាប់រៀនអំពីនិយាយអំពីអីគេ ability ណាតើតមួយ can could ណាអញ្ចឹងរាល់ទម្រង់ដែលយើងប្រើមួយ can ឬក៏យើងប្រើជាមួយនឹង could បន្ទាប់ពី can ហើយនឹង could យើងត្រូវតែបូកជាមួយនឹងអីគេណែគ្នាយើងច្រើននិយាយថា verb 1មិនអញ្ចឹងណោះបាទជាទូទៅណាបងអូនត្រូវចាំអត់មានទៀមទាលក្ខខណ្ឌអីត្រូវការ s e s បើឬ i e i a ទៀតទេលែងត្រូវការអស់ហើយបាទអត់ត្រូវការទេពេលថា infinitive ឬ verb 1ហ្នឹងទេតោះណាអញ្ចឹងអញ្ចឹងបើកិរិយាសព្ទដើមមកវាមកមិនយើងដាក់អញ្ចឹងមកណាកិរិយាសព្ទមិនយើងមកដាក់អញ្ចឹងមកឧទាហរណ៍ដើមឥឡូវគ្រូសួររកដើមវាវិញនេះអានេះពាក្យថាកិរិយាសព្ទ know ហ្នឹងណាបាទអាហ្នឹងកិរិយាសព្ទដើមមកវាមិន infinitive ឬ verb 1មកវាមិនអាហ្នឹងគឺ know ហ្នឹងឯងមែនអត់ តែសួរថាមានអីអត់ហ៎អត់ទេអញ្ចឹងណាចឹងបើសិនជាបងអូនចង់ថាហេលោកគ្រូខ្ញុំចង់យក C ជាចម្លើយខ្ញុំយក C ជាចម្លើយហ៎អញ្ចឹងបងអូនកលេចទៅមើលពាក្យ can ហើយស្រាប់តែមើលទៅ can ហើយបន្ទាប់ពី can គេនិយាយសាប់ no នោះមាន s អញ្ចឹងត្រូវអត់អត់អត់យកទេអញ្ចឹងយើងមើលមកនេះវិញសព្វនាមរបស់យើងដដែលហើយស្រាប់តែយើងយើងយកអាគេឲ្យសាប់ថែម s នេះត្រូវអត់អត់ទេអញ្ចឹងយើងអាចរកចម្លើយឃើញណាចំណាំអត់ប៉ុណ្ណឹងឥឡូវយើងមើលនេះគេថា I see I see អត្ថន័យរបស់វាមានច្រើនស្មើនឹងខ្ញុំយល់ខ្ញុំដឹងខ្ញុំស្គាល់ណាពាក្យហ្នឹងណាពាក្យ I see មួយម៉ាត់ហ្នឹងណាបាទឬក៏ខ្ញុំឃើញអីចឹងទៅតើអញ្ចឹងបាទទេ this city ពួកវាដូចជាពួកវានេះគឺចង់សំដៅទៅលើស្អីមួយអាចជារូបភាពមានភិនភាគស្រដៀងទៅនឹងទីទីក្រុងឬក៏ដូចទៅនឹងទីទីក្រុងហ្នឹងអញ្ចឹងគេចង់និយាយទៅនេះអ្វីមួយចំនួនហ្នឹងដែលគេពួកឃើញនេះគេបានឃើញ they ហ្នឹងដែលគេឃើញហ្នឹងណាបាទនេះពាក្យ they អាហ្នឹងគេមើលទៅគេថាវាស្រដៀងមួយទីក្រុងមួយហ្នឹងណាដូចអញ្ចឹងទៅប៉ុន្តែលោកគ្រូសួរថាត្រង់ណាដែលជាសព្វនាមនៅក្នុងប្រយោគហ្នឹង ឃ្លានេះដាច់ដោយឡែកណាអត់មាន I ទៀតទេបាទអញ្ចឹងសួរថាអាការណាសព្វនាមហ្នឹងវាត្រូវការកិរិយាសព្ទបែបនេះមែនទេអត់ទេបាទនេះបានទេអត់ទេអញ្ចឹងរកចម្លើយឃើញនៅបាទអញ្ចឹងណាយល់រៀបវិភាគខ្លួនឯងទៅតទៀត Unfortunately គេ unfortunately ស្អីគេ unfortunately រំពេចនោះណាពាក្យហ្នឹងណា unfortunately ប្រែរំពេចនោះភ្លាមនោះបាទឬក៏ភ្លាមភ្លាមនោះបាទ it sometime វាពេលខ្លះអាចអីគេ sometime ចង់និយាយដល់រឿងខ្លះភ្លាមភ្លាមវារឿងម៉េចវាវាកាត់ឡើងវាកាត់ឡើងមិនចឹងណោះឥឡូវលោកគ្រូសួរឲ្យបង search ទាំងពីរទាំងអស់គ្នា search មកពេល happen គេសរសេរបែបណា happen គេសរសេរអញ្ចេះមែនសរសេរឧទាហរណ៍ H A double P E N ឬក៏គេសរសេរ H sorry H A double P E N ឬ H A P E E N លើគ្រូសួរ happen សេមួយណាឥឡូវជាណាជាពាក្យត្រឹមត្រូវណោះOK អញ្ចឹងលោកគ្រូសួរថាអូនមើលដល់គ្នា happen មាន s happen អត់ s និង happen មាន s នេះបាទ OK ឥឡូវបន្តមកទៀតណាអញ្ចឹង sometime គឺជា adverb ដដែលដដែលទេណាបើ happen នេះវាអត់ត្រូវទេសរសេរអត់ត្រូវផងយើងរើសយកជាចម្លើយបានអត់អត់ទេមិនមែនគ្រូសរសេរបខុសទេណាលំហាត់ចងក្រងមកបខុសអញ្ចឹងអញ្ចឹងមានន័យថាឲ្យយើងយើងថ្លឹងថ្លែងឲ្យយើងអឺគិតមើលថាក្នុងចំណោមចម្លើយដែលគេដាក់អញ្ចឹងហ្នឹងអាណាមួយខុសអាណាមួយត្រូវអាណាមួយដែលគេសរសេរបានត្រឹមត្រូវហើយតែវាមិនមែនជាចម្លើយអាណាមួយដែលសរសេរមិនត្រូវដែលមិនអាចយកជាចម្លើយហើយអាណាមួយដែលត្រូវហើយត្រូវជាចម្លើយអញ្ចឹងណាគេអញ្ចឹងដោយសារតែសព្វនាមរបស់យើងជា third person ចម្លើយ